ជប៉ុនដាក់ដំណើរការម៉ាស៊ីនកាយប្រម៉ូសម្រាមស្វ័យប្រវត្តិខ្នាតធំទី6នៅរាជធានីភ្នំពេញ ម៉ាស៊ីនមេកានិកដែលមានមុខងារស្ទាក់កាយនិងប្រម៉ូសម្រាមស្វ័យប្រវត្តិទី6ដែលស្ថិតនៅខាងមុខស្ថានីយ៍បូមទឹកវត្តភ្នំឬសួនច្បារមាត់ទន្លេមុខសេដីសេត្រូវបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការហើយកាលពីថ្ងៃទី4ខែសីហាកន្លងមកនេះពិធីសម្ពោធនេះត្រូវបានធ្វើឡើងក្រោមវត្តមានលោកតូស៊ីកាស៊ឺតូគីអូកាលេខាទី1នៃស្ថានទូតប្រទេសជប៉ុនលោកស្រីអាយ៉ាតូគឺម៉ូតូ តំណាងអង្គការចៃការនិងលោកសំពិសិទ្ធប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញលក្ខណៈពិសេសនៃបច្ចេកវិទ្យាថ្មីនេះគឺកាលពីមុនគេតម្រូវឲ្យមនុស្សជំនួយទឹកចូលក្នុងរណ្ដៅដើម្បីយកសំរាមចេញពីមុខចម្រឹងដៃស្ទាក់សំរាមតែក្រោយពីមានម៉ាស៊ីនមេកានិកថ្មីនេះសំរាមត្រូវបានយកចេញដោយស្វ័យប្រវត្តិ ម៉ាស៊ីនត្រងសម្រាមស្វ័យប្រវត្តិនេះជាផ្នែកមួយនៃគម្រោងការពារទឹកជំនន់និងការលម្អប្រព័ន្ធប្រឡាយលូជំហានទី4ដែលជាជំនួយរបស់ប្រទេសជប៉ុនក្នុងទំហំទឹកប្រាក់ប្រមាណជាង36លានដុល្លារសហរដ្ឋអាមេរិកប្រភពដដែលបានបញ្ជាក់ថាបើគិតត្រឹមថ្ងៃទី4ខែសីហាគម្រោងជំហានទី4ទាំងមូលសម្រេចបានស្ទើរតែ100%រួចហើយ គម្រោងនេះរួមមានការដាក់លូមេជាលូមូលនិងលូប្រអប់ខ្នាតធំដែលមានទំហំចាប់ពីអង្កត់ផ្ចិត1.5ម៉ែត្រដល់2.3ម៉ែត្រសាងសង់អាងក្រោមដីដែលស្តុកទឹកបាន6.5000ម៉ែត្រគូបនិងសាងសង់ស្ថានីយបូមទឹកថ្មីដែលមានសមត្ថភាពបូមទឹក1.4ម៉ែត្រគូបក្នុងមួយវិនាទីគម្រោងនេះនឹងដោះស្រាយបញ្ហាទឹកលិចនៅតំបន់ជុំវិញនិងខាងជើងវត្តភ្នំរួមមានផ្លូវលេខ41ផ្លូវលេខ92